សួស្តីបងប្អូនខ្ញុំមានវីដេអូមួយតាក់ទងនឹងសោជាប្រភេទសោចាក់ឡានណានេះហាង V Store បានអនឡាញបងប្អូនព្រោះលើអនឡាញរៀងស្រួលដែរអញ្ចឹងទិញអនឡាញវាពេលខ្លះវាងាយវាលឿនអញ្ចឹងណាឥឡូវយើងទៅបើកមើលទៅថានៅក្នុងប្រអប់នោះមានអីខ្លះអញ្ចឹងណាអូ៎នេះមានសោត្រូវមានដើម្បីការពារកុំឲ្យពីប៉ះត្រឹងដៃចកោតណាអញ្ចឹងអាមួយនេះយើងចាក់ជាប់ទៅនឹងចកោតឡានរបស់យើងហើយអាមួយនេះវាកងទៅលើកាផ្លេស្ប្លេឡានណាចកោតឡានហ្នឹងកងនៅស្ប្លេហ្នឹងបាទឯកូនសោវានេះមានកូនសោ2បងប្អូនអានេះអូខេចឹងនេះចាក់មកចឹងបើយើងចាក់យើងកែនេះឡើងមកបាទចឹងពេលយើងយកទៅដាក់អគីពុចកោដៃឡានរបស់យើងយើងវាចុះហ្នឹងទៅអូខេអានេះគេកងគេកងចេះណាកងចេះអូខេនេះខ្ញុំទិញវាតម្លៃវា32ដុល្លារសោនេះនេះមកវាបងប្អូនមកសិនហ៊ូណាមកវានេះនេះនេះដាក់ចំបាទមកសិនហ៊ូអានេះដូចជាមានដុំផ្សោមួយទៀតដែរតាមខ្ញុំដឹងដូចជាមានកូនផ្សោសម្រាប់មូលនេះមួយទៀតណាមានកូនផ្សោវាមួយទៀតណានេះកូនផ្សោវានេះចឹងកូនសោនឹងយើងយកមកមូលនេះយើងមូលស្រីមួយនេះនេះសោស្រីប្លោះនេះណាប្លោះនេះនេះនេះស្រីតូចស្រីធំយើងស្រីឡើងហ្នឹងទៅចឹងអានេះវាតូចវាធំតាមហ្នឹងឯងប្លោះនេះអូខេតែសម្រាប់បងប្អូនដែលមានឡានដែលចតទុកមុខផ្ទះដូចខ្ញុំឬក៏ឡានយើងអាចចតចោលយកពើយូអញ្ចឹងយើងអាចមានសោនឹងមួយទៅតកកនការពីវាអញ្ចឹងណាអូខេ